OK បងប្អូនឥឡូវយើងមកធ្វើការផុសដូចថាជាលក្ខណៈបែបនេះដែលយើងហៅថា master post ហ្នឹងណាឥឡូវយើងចូលទៅកាន់ page របស់យើងទាំងអស់គ្នាសិនចូលទៅកាន់ page ចូលទៅកាន់ page ហើយខ្ញុំខានផុសយូរដែរប៉ុន្តែមិនមែនដូចថាផុសតាម master post ដូចមុនទេណាគឺយើងផុសតាមដូចថាចាំទៅមើលទាំងអស់គ្នាទៅអញ្ចឹងយើងចាំបន្តិចសិន page ខ្ញុំមួយនេះខ្ញុំខ្វែងសិនណែបងប្អូនវីដេអូដែលខ្ញុំផុសតាំងពីខែ November December ខែ11ខែ11ឆ្នាំ2024ហើយខ្ញុំក៏ផុសបានប្រហែលវីដេអូដែរនេះនៅក្នុងហ្នឹងណាតោះឥឡូវយើងចាប់ដើមផុសទាំងអស់គ្នាយើងចូលទៅកាន់ Chrome មកចូលទៅកាន់ Chrome នេះចូលទៅកាន់ Chrome មកយើងវាយពាក្យកន្លែងនេះមក S I L A R បន្តមកទៀតនេះបងប្អូនប្រហែលជាឃើញចូលឡើងហ្នឹងមកចូលឡើងហ្នឹងហើយយើងចូលទៅកាន់កន្លែងហ្នឹងមកចូលទៅកាន់កន្លែងហ្នឹង OK បន្តមកទៀតយើងចាប់ផ្ដើមបង្កើតវាបងប្អូនតាក់ទងជាមួយនឹងការបង្កើតឥឡូវយើងចាប់ផ្ដើមបង្កើតទាំងអស់គ្នាមកតាក់ទងជាមួយនឹងការបង្កើតណា OK អញ្ចឹងយើងយក register មកនេះ register ណាយើងយក register ហ្នឹងមកបន្តមកទៀតយើងដាក់ឈ្មោះឡើយនេះមកឥឡូវខ្ញុំដាក់ឈ្មោះពេញរបស់ខ្ញុំហ្មងទៅ OK ឥឡូវខ្ញុំដាក់ email ខ្ញុំដាក់ email សិនតែខ្ញុំចង់ភ្លេចអី OK ដាក់ mail ខ្ញុំដាក់ mail មួយសិន OK @gmail.com ហើយបន្តទៀតកន្លែងនេះវាឲ្យដាក់ password ឥឡូវខ្ញុំសូមដាក់សិនកន្លែង password ហ្នឹងណាបន្ទាប់ពីខ្ញុំដាក់ password ហើយហើយ password ហ្នឹងខ្ញុំដាក់អត់ត្រូវទៀតបងប្អូនមានន័យថាខ្ញុំអត់ដាក់ដូច Gmail ទេខ្ញុំដាក់ផ្សេងចាំមើលវាឲ្យ sign up អត់ណាអញ្ចឹងចុច sign up មកចាំមើលសិន OK ឥឡូវមានន័យថាយើងចុះឈ្មោះបាន100%ឥឡូវយើងមើលសិននេះ check your email អញ្ចឹងវាឲ្យ verify តើតើជាមួយនឹង verify យើងចេញសិនមកយើងចូលទៅកាន់កម្មវិធី Gmail កម្មវិធី Gmail ដើម្បី verify បងប្អូន OK ខ្ញុំមើលសិននេះមកហើយចឹងយើងចុចលើហ្នឹងមកយើងចូល Gmail ហ្នឹងដើម្បី verify នេះ click here to verify យើងត្រូវ verify ទៅយើងអាចនេះបានណាយើង verify សិនមក OK វាថា your account has been verified ឥឡូវយើងចេញវិញមកយើងចូលទៅកាន់កម្មវិធី Chrome ម្ដងទៀត OK យើង refresh វាមួយមក refresh វាមួយ OK អញ្ចឹងយើងចុច log in with Google មកនេះ Google របស់យើងហ្នឹងចូលទៅហើយចាំបន្តិចចាំបន្តិចចូល continue ចុច continue មក OK ឥឡូវយើងចាប់ផ្ដើមធ្វើការដូចថាចុះឈ្មោះជាមួយនឹង Facebook សិនណាចុះឈ្មោះជាមួយ Facebook នេះយើងចុចឡើងនេះសិនមកចុចឡើង profile របស់យើង OK បងប្អូនឥឡូវវាចូលទៅកាន់ Gmail ក៏ដូចជានេះយើងហ្នឹងណា OK ឥឡូវខ្ញុំមើលសិននៅក្នុងហ្នឹងមាន page អត់នៅក្នុង Facebook ហ្នឹងចាំបន្តិចសិនបងប្អូនប្រហែលជាអត់បានចូលទៅកាន់អា page នេះទេនេះអា page នេះណាប្រហែលជាអត់ចូល page ហ្នឹងទេអញ្ចឹងឥឡូវយើងចុច Chrome មកយើងធ្វើការផុសប៉ុន្តែយើងអត់ទាន់មានវីដេអូឥឡូវយើងចូលទៅកាន់ Telegram ខ្ញុំទៅ down វីដេអូនេះវីដេអូនេះដែលខ្ញុំធ្វើហើយណាអញ្ចឹងខ្ញុំបិទសលេងសិនកុំឲ្យវាជាប់ copyright បិទសលេង OK យើងចាប់ផ្ដើមទាញវាចុចឡើងនេះមកយកខ្ញុំមើលសិននេះ from gallery ឥឡូវយើងទាញហើយអញ្ចឹងយើងចុចមកកាន់ Chrome នឹងមកបន្តមកទៀតជើងយើងចុចកន្លែងនេះមកបងប្អូនមើលសិនមើលសិនឈលឈល OK យើង connect ពី Facebook សិនមកនេះ connect កន្លែងនេះមក connect ម្ដងទៀតមើល hello វាអត់ឲ្យនេះណាអញ្ចឹងឥឡូវយើងដាក់ចូល យើងនេះចូលសិនបងប្អូនយើងដូចថាវាយ Facebook ចូលសិនមកឥឡូវខ្ញុំសុំវាយសិន OK ឥឡូវខ្ញុំ log ចូលជាមួយនឹង Facebook ហើយចុច save សិនមកចុច save សិនចាំវាបន្តិចអញ្ចឹងខ្ញុំចុច continue continue ណា continue សិនបន្ទាប់ពីយើងដាក់ Facebook ហើយបងប្អូនអញ្ចឹងឥឡូវយើងចាំវាបន្តិចសិនចាំវាបន្តិច OK ឥឡូវយើងចូលជាមួយនឹងនេះហើយឥឡូវយើងអូសមកទាំងអស់គ្នាបងប្អូនចូលអូសមកទាំងអស់គ្នាមកមើលសិន free តែនេះវាដាក់ថា free ណា OK ចាំតិចបងប្អូននេះតាមពិតវាមាននេះតើបងប្អូនដូចថាវាមានរបៀបក្នុងការធ្វើណាវាដាក់ថានេះ how connect with Facebook របៀបនៃការ log របៀបម៉េចរបៀបម៉េចគឺវាប្រាប់នៅក្នុងវីដេអូហ្នឹងបងប្អូនអាចចូលទៅមើលបានបើសិនជាយើងដូចថាមើលវីដេអូរបស់ខ្ញុំហើយអត់យល់អញ្ចឹងណាអញ្ចឹងយើងអាចមើលកន្លែងហ្នឹងបានតោះឥឡូវយើងចុចកន្លែង update ទាំងអស់គ្នាមកមើលដាក់ថា do you want to update OK no ទេអញ្ចឹងខ្ញុំចុចមកកាន់កន្លែងនេះសិនចុចមកកាន់កន្លែងហ្នឹងឥឡូវខ្ញុំមើលសិនចុចកន្លែង tool នេះសិនដើម្បីយើងដូចថាធ្វើការផុសហើយតើតើជាមួយនឹងការផុសហ្នឹងគឺយើងផុសបានតែម្ដងណាសម្រាប់ free ហ្នឹងហើយប្រហែលជាអាចវីដេអូក្រោយចាំខ្ញុំប្រាប់ពីរបៀបដូចថាយើងចង់ផុសឲ្យបានយូរបងប្អូនដែលយើងត្រូវការចំណាយលុយណាប៉ុន្តែនៅក្នុងវីដេអូនេះគឺខ្ញុំបង្ហាញតាក់ទងជាមួយនឹងការផុសដែរប៉ុន្តែយើងផុស free ផុស free ណាតោះឥឡូវយើងមើលទាំងអស់គ្នាបងប្អូនយើងមើលទាំងអស់គ្នាមកគឺវាមានច្រើនវាដាក់ថា connect TikTok carousel video carousel clone carousel to carousel image carousel video carousel ឥឡូវខ្ញុំយក video carousel OK យកកន្លែងហ្នឹងបន្តមកទៀតបងប្អូនយើងនេះវាដាក់ថា please select នេះនេះយើងចុចមកយើងយកខាងក្រោមមកបន្តមកទៀត choose file ហើយនេះណា choose file អញ្ចឹងយើងចុចឡើង choose file ហ្នឹងមកយើងទៅយកដូចថាបទចម្រៀងរបស់យើងណាបងប្អូនឥឡូវខ្ញុំទៅយកសិនមិនដឹងថាវាចូលនៅទេមិញវីដេអូមិញណា OK ខ្ញុំមើលសិនម៉ោង9:32 AM ខុសហើយអញ្ចឹងមានន័យថាអត់ទាន់ដនអត់ទាន់បានទេអញ្ចឹងខ្ញុំនេះម្ដងទៀត OK ឥឡូវខ្ញុំចូលទៅមើលសិនបងប្អូនថាតើវីដេអូហ្នឹងបាននៅណានេះបានហើយអូបាន2ដងហើយតាអញ្ចឹងយើងចូលវាម្ដងទៀតមក OK ចូលវាម្ដងទៀតចូលកន្លែង download ខ្ញុំមើលសិនវីដេអូមួយណាមួយណីទេដោយសារវាច្រើនណាស់ណា OK ខ្ញុំចូលដូចថាកន្លែង photo ដើម្បីទៅរកវីដេអូហ្នឹងមើលសិនអត់ឃើញអត់ឃើញបងប្អូនចាំបន្តិចសិនយើងរកវីដេអូនឹងទាំងអស់គ្នា OK upload ខុសអញ្ចឹងមានន័យថាយើង upload ខុសឥឡូវយើងយកកន្លែងនេះម្ដង upload ប៉ុន្តែនៅតែវារើស file ដែរហ្នឹងបងប្អូនអញ្ចឹងខ្ញុំចុចនេះសិន OK ខ្ញុំរកវីដេអូអត់ឃើញទេមើលសិនមើលសិន OK តតែធ្វើបែបនេះបានឃើញបងប្អូនមិញដូចថាខ្ញុំយកអស់នេះអត់ឃើញណាតាមពិតវានៅកន្លែងនេះនៅកន្លែងវីដេអូអញ្ចឹងយើងរើសវីដេអូមកបន្តមកទៀតយើងមើលសិនបងប្អូនយើងមើលណានេះប្រហែលជាវាចេញតម្រងឲ្យយើងយើងអត់អាចរើសបានណាដូច្នេះហើយគឺយើងមានតែផុសអញ្ចឹងឯងបងប្អូនឥឡូវយើងចុចធ្វើការចុច upload ហ្នឹងមកវាអត់ឲ្យយើងរើសរូបខ្លួនឯងណាតតែយើងដូចថាចំណាយលុយជាមួយវាហើយវីដេអូនេះវារៀងយូរដែរដោយសារតែដូចថាវាមានរយៈពេល20មិនមែនរយៈពេលទេរយៈពេល1នាទីហើយសម្រាប់ទំហំមេហ្គាបៃរបស់វាហ្នឹងគឺ20ជាងមេហ្គាបៃមិញហ្នឹងបងប្អូនឥឡូវយើងរងចាំឲ្យវាដល់ចប់សិនរងចាំសិនមកយើងអាចដូចថាផុស free សិនទៅបងប្អូនយើងផុសសាកមួយ free អញ្ចឹងណាយើងអាចផុសបាននៅក្នុង page អត់ណាបើសិនជាផុសបានយើងចាប់ផ្ដើមដូចថាអាចចំណាយលុយពីមុនមកបងប្អូនដូចថាបុកហ្គេមបុកអី4 10ដុល្លារបងប្អូនដូចថាអាចនៅបុកបានហើយសម្រាប់តម្លៃវាគឺត្រឹមតែដូចថាមិនដល់2ដុល្លារផងអញ្ចឹងខ្ញុំគិតថាប្រហែលជាបងប្អូនអាចហ៊ានចំណាយអញ្ចឹងណា OK យើងចាំសិនមក OK អញ្ចឹងនេះបងប្អូនវាចេញតម្រងហ្នឹងណាចេញហើយ OK ឥឡូវយើងទៅមើលនៅក្នុង page សិនបងប្អូនយើងចូលទៅមើលនៅក្នុង page សិនមកតើវាផុសបាននៅណាខ្ញុំមើលសិននៅក្នុង page របស់ខ្ញុំ OK បើនៅយើងចាប់ផ្ដើមធ្វើបន្តទៀតបងប្អូន OK នៅទេតោះឥឡូវយើងចូលម្ដងទៀតឥឡូវខ្ញុំមើលនេះសិនយើងរើសត្រូវហើយអញ្ចឹងយើងយកមួយណាឥឡូវយើងយកមួយណាខ្ញុំមើលសិនកន្លែងនេះវាឲ្យនេះបងប្អូនអញ្ចឹងដូចថាតម្រងដែលវាឲ្យហ្នឹងនេះវាមានបែបនេះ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 យើងរើសមួយណាក៏បានដែរយើងរើសមួយណាក៏បានដែរឥឡូវខ្ញុំអត់រើសកន្លែងហ្នឹងទេខ្ញុំមកទៅសេនេះទៅសេខាងក្រោមហើយនឹងរើស page មួយណាដែលខ្ញុំចង់ផុសហ្នឹងអញ្ចឹងខ្ញុំចុចមកនេះ page មួយនេះឥឡូវខ្ញុំទៅសេខ្ញុំសរសេរ OK ខ្ញុំសរសេរពាក្យថា miss you បន្តមកទៀត URL ខ្ញុំអត់ដាក់ទេឥឡូវមើលលើនេះ please select accent ថៃខ្ញុំមើលសិន OK ខ្ញុំឲ្យគេនឹងធ្វើការមើលសិនឲ្យគេ like page like page កន្លែងនេះ alright slide ហើយសម្រាប់មួយចាហៀងទៀតដែលមានរូបបងប្អូនគឺវាដាក់ឲ្យយើងស្រាប់តែម្ដងដោយសារតែយើងអត់បង់លុយ OK អញ្ចឹងយើងចុច publish នេះមក OK ដោយសារវាអត់វាឲ្យយើងរើស thumbnail នេះឥឡូវខ្ញុំរើស thumbnail មួយចុចម្ដងទៀត OK យើងចុច publish មក publish ចាំវាបន្តិចមកចាំវាដល់វាចប់ណាវា update ឡើងនឹងចប់គឺយើងអាចផុសបានហើយនៅលើ page របស់យើងណាងាយងាយទេបងប្អូនគ្រាន់តែដូចថាធ្វើការដាក់ Gmail ដាក់ Gmail ហើយបងប្អូនភ្ជាប់ជាមួយ Facebook មកភ្ជាប់ជាមួយ Facebook ហើយយើងចាប់ដើមផុសបានហើយយើងត្រូវមានវីដេអូដែលយើងកាត់តហើយទៅហើយការកាត់តឥឡូវយើងអាចតាម CapCut តាមអីចឹងណាបងប្អូនកាត់គឺងាយស្រួលទេតែមួយ plate គឺហើយយើងយកពុំគំរូស្រាប់ទៅ OK ឥឡូវវា OK យើងចូល OK មកតោះឥឡូវយើងចូលទៅមើលទាំងអស់គ្នានៅក្នុង page គឺដឹងតែបាន 100% ហើយនេះឥឡូវយើងចូលមកយើង refresh វាមួយសិនមកចូលទៅកាន់ page ហ្នឹងយើងមើលទាំងអស់គ្នានេះវីដេអូនេះបងប្អូនហើយកន្លែងនេះគឺយើងអាចរើសបានណារើសបានប៉ុន្តែកន្លែងនេះគឺរើសអត់បានទេអញ្ចឹងយើងតតែបង់លុយបងប្អូនពេលដែលបង់លុយយើងអាចរើសបាននៅកន្លែងហ្នឹងណាប៉ុន្តែអត់អីទេសម្រាប់លើកមុនគឺខ្ញុំអាចរើសបានតាមពិតមិនមែនរើសទេវាចេញឲ្យនៅក្នុងហ្នឹងតែម្ដងណាប៉ុន្តែការផុសភាគច្រើនកម្មវិធីទាំងអស់ហ្នឹងគេបង្កើតដើម្បីរកលុយដល់ពេលអញ្ចឹងទៅវាពិបាកដែរបងប្អូនពិបាកថនថាគេបង្កើតដើម្បីរកលុយដល់ពេលយើងចង់ផុស free វាមិនងាយឲ្យ free ទេ OK សម្រាប់វីដេអូរបស់ខ្ញុំទាក់ទងជាមួយនឹងការផុសហ្នឹងគឺយើងអត់មានអីពិបាកទេយើងគ្រាន់តែចូលទី1ឥឡូវខ្ញុំប្រាប់បន្តិចទៅបងប្អូនសម្រាប់អ្នកថ្មីណាអាចដូចថាផុសបានមួយវីដេអូសម្រាប់ការ free ប៉ុន្តែខ្ញុំមិនដឹងថាវា free រាល់ថ្ងៃអត់ទេហើយប្រហែលជាវីដេអូក្រោយគឺខ្ញុំនឹងប្រាប់ពីរបៀបនៃការទិញវាបងប្អូនគឺអត់អីពិបាកទេយើងចំណាយត្រឹមតែដូចថាមិនដល់2ដុល្លារផងគឺយើងអាចដូចថាប្រើកម្មវិធីនឹងស្រួលណាបងប្អូនរយៈពេលរហូតដល់មួយខែណាដំបូងឡើយបងប្អូនគ្រាន់តែ OK ខ្ញុំឧទាហរណ៍មួយបងប្អូនគ្រាន់តែចូលអញ្ចឹងមកចូល Chrome របស់យើងធម្មតាហ្នឹងណាយើងចូលទៅកាន់ Chrome អញ្ចឹងមកយើងវាយពាក្យ C similar ចេះមកនេះ similar tool.com អញ្ចឹងមកបន្តទៀតបងប្អូនចុចលើកម្មវិធីហ្នឹងមកចុចលើកម្មវិធីហ្នឹងបន្តទៀតបងប្អូនធ្វើការដូចថាយើងត្រូវភ្ជាប់ជាមួយនឹងទី1 Gmail របស់យើងទី2យើងភ្ជាប់ជាមួយ Facebook ភ្ជាប់ជាមួយ Facebook យើងនេះយើងចុចកន្លែងនេះសិនមកនេះចុចដោយសារតែខ្ញុំចុះឈ្មោះហើយណាចុចកន្លែង register មិញដូចខ្ញុំបង្ហាញអញ្ចឹងឬក៏បងប្អូនអាចទៅមើលវីដេអូខ្ញុំដូចថាពីដើមមកវិញក៏បានដែរ register ហ្នឹងវាទាមទារ Gmail វាទាមទារ Gmail ដូចថាបន្ទាប់ពីយើងធ្វើការដាក់ Gmail ហើយដាក់ Gmail ហើយណាបងប្អូនពេលដែលដាក់ Gmail ហើយយើង connect ជាមួយនឹង Facebook ដែលយើងត្រូវផុសហ្នឹងហើយ Gmail ហើយនឹង Facebook មិញហ្នឹងគឺផ្សេងគ្នាទេបងប្អូនខ្ញុំដំបូងឡើយខ្ញុំស្មានតែ Gmail ផ្សេងហើយ Facebook ផ្សេងវាអត់ឲ្យផុសណាប៉ុន្ ប៉ុន្តែការពិតមិនមែនទេមានន័យថា Gmail ផ្សេង Facebook ផ្សេងក៏យើងអាចផុសបានដែរមិនមែនមានន័យថាតតែយក Gmail នៅក្នុង Facebook ហ្នឹងទេដោយសារតែ Facebook មិញហើយ Gmail មិញហ្នឹងគឺផ្សេងគ្នាដាច់។ OK សម្រាប់វីដេអូហ្នឹងគឺមានប៉ុណ្ណឹងសម្រាប់ចែករំលែកទៅកាន់បងប្អូនយើង។